សូមពុកម៉ែបងប្អូនជម្រាបសួរស្ក្រៃនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលម្អងកាយគោរពនិងជម្រាបសួរទៅដល់អស់លោកស្រីនិងកញ្ញាប្រិយមិត្តពុកម៉ែបងប្អូនទូទាសនិកជនអស់គ្នាជីទីគោរពនិងជីទីរាប់អាននៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងបណ្ឌិតីហោរាសាស្ត្រប្រចាំថ្ងៃឆ្ន
ដែលបានជួបប្រទះនៅថ្ងៃទី14កើតខែចែកឆ្នាំជូតទស្សៈពុរសករាជ2564បានដឹកនាំថ្ងៃសៅរ៍នេះផងដែរដែលជាថ្ងៃបុកម៉ែប្អូនប្រកបការងាររៀងខ្លួនសូមជូនពរបុកម៉ែប្អូនទទួលទានមានបានជោគជ័យសំណាងល្អប្រកបកិច្ចការងារអ្វីៗនិងទទួលបាននៅលទ្ធផលល្អសើរគួរទីគាប់ចិត្តផងប្រាថ្នា មិនមានបញ្ហាលំបាកអ្វីមួយបានមករេសស្ទះក៏ដូចជាអរអាចរួចរាល់កិច្ចការងាររបស់អស់លោកអ្នកនោះទេតែងតែទទួលបានភាពជោគជ័យសំណាងល្អសុខស្វាស្ថ្យភាពអ្នកទាំងម្ដងហើយនៅក្នុងមួយថ្ងៃនេះផងដែរបាទគឺបាទអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំចរឆ្នាំរោងឆ្នាំទាំងពីរនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងនិងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទើបជាការល្អប្រសើរមិនមានផលលំបាកអ្វីមួយបានមករេសស្ទះនោះឡើយ ហើយនៅក្នុងថ្ងៃនេះផងដែរទិវាចរវិញនោះគឺឋានៈត្រង់ខ្លួនទេវតាឲ្យឬថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួញប្រែរកស៊ីភេហុនអ្វីមួយគឺបានល្អប្រសើរណាស់មិនមានផលលំបាកអ្វីមួយបានមករេសស្ទះក៏ដូចជារារួចរាល់កិច្ចការងាររបស់អស់លោកអ្នកនោះទេតែមានភាពជោគជ័យសំណាងល្អសុខស្វាស្ថ្យភាពនៅក្នុងថ្ងៃនេះផងដែរ មលូននេះជួយទៅគោក្របីធ្វើស្រែចម្ការច្បារដំណាំកតទទួលបាននៅពុកផលល្អគួយទីកប់ចិត្តបងប្រាថ្នាមិនមានបញ្ហាលំបាកអ្វីមួយបានមករែងស្ទះរាល់កិច្ចការងាររបស់អលូននេះទេតែមានភាពជោគជ័យល្អប្រសើរទាំងអស់គ្នាផងដែរបាទជាបន្តមកទីនេះទីណាចំពោះការមើលក្បួនទើបវិញម្ដងទីណាក្នុងការជិះដំណើរប្រកបមុខរបរបាទរកស៊ីជិញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខស្វាស្ថ្យភាព ទាំងអស់គ្នាផងដែរនោះបាននៅក្នុងវេលាថ្ងៃសៅរ៍ចុងសប្តាហ៍នេះសូមប្រិមិត្តពុំអាយពោលបាទទូទាសនិជនអស់គ្នាទាំងអស់ធ្វើដំណើរកំសាន្តមកកបការងារសូមប្រកាន់យកទិសខាងត្បូងគឺជាទិសបេះដូងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចោលយាត្រាទៅទិសខាងជើងឡើយគឺជាទិសបេះដូងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយ បាទបន្តមកទីនេះទីណាចំពោះការមើលក្បួនទំនាយជ័យឬក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនិងលេងល្បែងស៊ីសងដើម្បីទទួលបាននៅជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខស្វាស្ថ្យភាពទាំងអស់គ្នាប៉ុន្តែនោះបាននៅក្នុងបាទពលាថ្ងៃសៅរ៍ចុងសប្តាហ៍នេះសូមអរលោកអ្នកធ្វើការអង្គុយទៅទិសខាងត្បូង តើមានជោគជ័យនិងសំណាងល្អបន្តមកលោកអ្នកបែរមកត្រកទើអគ្នាតើមានជោគជ័យសំណាងល្អស្វែងគល់ក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទបន្តមកទីនេះទីណាចំពោះការមើលក្បួនកាក់ក្បាតយាមក្រឡាដែលលោកបានចាប់ត្រង់ក្បួនយាមក្រឡានេះដើម្បីទុកប្រើសម្រាប់កូនចៅជំនាន់ក្រោយក្នុងការជិះដំណើរប្រកបការងាររកស៊ីជិញដូរទីជិតទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យស្រីសុស្ដីជ័យមង្គលសំណាងល្អសុខស្វាស្ថ្យភាពទាំងអស់គ្នាផងដែរនោះបាននៅក្នុងវេល
ហើយឥឡូវនេះកុំឲ្យខាតពេលវេលាយូរនោះសូមបងប្អូនរីរីតានានទាំងអស់គ្នាដោយតទៅចំពោះការជិះដំណើរម៉ោងយកព្រឹកចាប់ពីម៉ោង
ចំពោះការជំនុំណាម៉ោងល្ងាចយប់ចាប់ពីម៉ោង5:00ដល់ម៉ោង7:00គេមិនគឺជាម៉ោងបាទសូនពីមានន័យថាជាម៉ោងសុខសានរកការប្រកបកិច្ចការងារអ្វីៗនឹងបាននៅលទ្ធផលល្អប្រសើរគួរទីគប់ចិត្តបងប្រាថ្នាក្រៃលែងមានអុបសៈអ្វីមួយធំដុំរាំងស្ទះរាល់បាទកិច្ចការងាររបស់អស់លោកអ្នកទេតែមានភាពជោគជ័យសំណាងល្អសុខសារភាពទាំងអស់គ្នាបាទប្រិមិត្តបងប្អូនទូទាំងសនិច្ចជំនួសគ្នាទេណាដែលបានតាមដានស្ដាប់នៅ ប្រិមត្តបងប្អូនទូទាំងសនិច្ចជំនួសគ្នាទេណាដែលបានតាមដានស្ដាប់នៅការទូទីនៅក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះឡើយនេះសូមមកបន្តការតាមដានស្ដាប់នៅហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីថែតើនៅក្នុងថ្ងៃនេះរិស័យរបស់អលូនីនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមតាមដានស្ដាប់ជាមួយយើងខ្ញុំហើយមុននឹងស្ដាប់ខ្ញុំបានក៏សូមបួងសួងតដល់គ្រប់ទស្សនាសិទ្ធផលនៅពូនមាននៅក្នុងលោកសូមតាមថារាសា
បាទជាបន្តមកទីនេះជុំដល់ពុកម៉ែបងប្អូនប្រិមមើលទូទស្សនិកជនរបស់គ្នាដែលកើតនៅក្នុងឆ្នាំជូតជោគយុទ្ធរិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាឡជាមកជុំបាទនៅក្នុងថ្ងៃនេះផងដែរឌូរិស័យបានឡជាមកជុំនៅឆ្នេរលូនេះធ្វើអ្វីមួយតែតែទទួលនៅភាពជោគជ័យឡបផ្សោមួយចំនួនតឡមកវិញមិនមានផលលំបាកអ្វីមួយមករាំងស្ទះនោះឡើយហើយការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដង ហើយរីបញ្ញាសនាប្រសរីមានភាពស្រស់ស្រាយផ្អែមល្ហែមឡជំពោះគ្នាប្រប៉ៃមានឧបសគ្គអ្វីៗមករាំងស្ទះនោះទេហើយនៅក្នុងថ្ងៃនេះការធ្វើដំណើរជួបតែសេចក្តីសុខសេមសានដោយសំមួយដងហើយសូមពុកម៉ែបងប្អូនទាំងអស់គ្នាក៏ផ្លេចខមមិនលេខសំណាងគឺលេខ167ដែលជាលេខសំណាងហុងស៊ុយឡបប៉ៃនាំមកលោកអ្នកជិនរកភាពជោគជ័យកិច្ចការងារអ្វីៗបាននៅលទ្ធផលល្អប្រសើរគួរទីគប់ចិត្តបំរថាទាំងអស់គ្នា មកជាបន្តមកទីនេះជុំដល់ពុកម៉ែបងប្អូនប្រិមមើលទូទស្សនិកជនរបស់គ្នាទីនេះដែលកើតនៅក្នុងឆ្នាំឆ្លូវជោគជ័យតារិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះឌូរិស័យបានងើបឡើងខ្ពស់ដូចនេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែតើទទួលបានភាពជោគជ័យល្អប្រសើរមួយចំនួនតឡប់មកវិញមិនមានផលលំបាកអ្វីមួយមករាំងស្ទះនោះឡើយហើយការធ្វើដំណើរ បាទទីជាទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងហើយរីបញ្ញាសនាប្រស្រ័យកំណោះក្រមុំពុំមកម៉ៃក្តីមានភាពបាទស្រស់ស្រាយផ្អែមល្ហែមឡជំពោះគ្នាប្រប៉ៃមិនមានអុបសាក់អ្វីៗមកបៀតបៀននោះទេហើយការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងហើយរីបញ្ញាសនាប្រស្រ័យកំណោះក្រមុំពុំមកម៉ៃក្តីមានភាពលោកលឿនឡជំពោះគ្នាប្រប៉ៃមិនមានអុបសាក់អ្វីៗមកបៀតបៀននោះទេហើយនៅក្នុងមួយថ្ងៃនេះផងដែ
ជាបន្តមកទីនេះជុំដល់អឡូនេះនៅកើនៅក្នុងឆ្នាំខាលជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះដួងរស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីមួយតែងតែទទួលនូវភាពជោគជ័យកិច្ចការងារបានល្អប្រសើរមួយចំនួនតឡប់មកវិញមិនមានផលលំបាកអ្វីមួយមករាំងស្ទះរ៉ារួលរាល់កិច្ចការងារនោះទេតែមកភាពជោគជ័យ ការកបឡក្រនីតិកក្រៅទាំងអស់គ្នាមានអុបសាក់រៀងស្ទេនៅឡើយហើយការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសំវីដងហើយរីបញ្ញាស្នាប្រស្រីកំឡោះក្រុមមុំពូម៉ាម៉ៃក្តីមានភាពលោកលឿនឡយយ៉ាងពូគ្នានេះមិនមានបញ្ហាកើតឡើងនោះទេហើយសូលូនេះក៏មិនលេចចំណាំទេណាគឺលេខ 752ដែលជាលេខចំណាំក្នុងស៊ុយឡប្រសើរបាទជាបន្តមកទីនេះជុំដល់អឡូនេនេកើនៅក្នុងឆ្នាំថោះជោគជ័យតារិស័យរបស់ពុកម៉ែប្អូនបាននៅក្នុងបាថ្ងៃនេះឃើញថាគឺដួងរិស័យបានស្រុតចុះបាននៅក្នុងថ្ងៃនេះដួងរិស័យបានធ្លាក់ស្រុតចុះម្ល៉េះហើយធ្វើដំណើរជីវិតរបស់លោកនេះមិនសូវមានភាពល្អគួរសមនោះទេហើយធ្វើអ្វីតែមានភាររដូវមួយចំនួនកើតឡើងហើយការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សំសន្សំដល់មុខហើយការប្រកបការងារ តែតែទទួលរងសម្ពាធច្រើនមិនតែតែភាពសុខសមល្អប្រសើរហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានដូចសំមួយដងហើយរីបញ្ញាស្នាប្រស្រីកំឡោះក្រមុំមានភាពស្រស់ស្រាយអែមហែមឡយចំពោះគ្នាប្រប៉ៃមិនមានអុបសាក់អ្វីៗមករាំងស្ទះនោះទេហើយនៅក្នុងមួយថ្ងៃនេះសូមលោកអ្នកខមមិនលេខសំណាងគឺលេខ 772ដែលជាលេខសំណាងហុងស៊ុយល្អប្រប៉ៃនាំឲ្យលោកអ្នកឈានដល់ភាពជោគជ័យល្អប្រសើរ។បាទជាបន្តមកទីនេះជុំដល់អឡូនេះដែលកើតនៅក្នុងឆ្នាំរោងជោគជ័យតារិស័យរបស់ពុកម៉ែប្អូនបាននៅក្នុងបាទថ្ងៃនេះឃើញថាឡយជាមួយខ្ញុំបាននៅក្នុងថ្ងៃនេះដួងរស័យបានឡយជាមួយខ្ញុំដូច្នេះលោកអ្នកធ្វើអ្វីមួយក៏ដោយតែតែទទួលនូវភាពជោគជ័យការកបឡក្រនីតិកក្នុងទាំងអស់គ្នាមិនមានអុបសាក់អ្វីមួយមកក្រែងស្ទេនោះឡើយហើយការធ្
ទីជាទីឆ្ងាយជួបតែសេចក្តីសុខសែងសានដូចសំមួយដងហើយរីបញ្ញាស្នាប្រស្រ័យកំឡោះក្រុមមុំពុំមកមកក្តីមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាមិនចោលជាមានរឿងរ៉ាវអាក្រក់ណាមួយកើតឡើងឡើយហើយការរកស៊ីផ្លូវទឹកផ្លូវគប់ផ្លូវកាក់ក្តីក៏ទទួលបាននៅផលកំរៃក្រាន់ជាទីពេញចិត្តមកមានអបសរេសទេនោះទេហើយសូមលោកអ្នកកំភ្លេច មកលេខសំណាងទាំងអស់គ្នាគឺលេខបាទមរហ63ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរបាទជាបន្តមកទីនេះជុំណល់អលនេនកើតនៅក្នុងឆ្នាំម្សាញ់ចុះគេតារិស័យរបស់អលនេនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះដូរិស័យរបស់អលនេបានងើបឡើងខ្ពស់ដូច្នេះអលនេធ្វើអ្វីមួយក្រោយតែងតែទទួលនៅភាពជោគជ័យល្អប្រសើរមួយចំនួនតឡប់មកវិញមិនមានផលលំបាកអ្វីមួយមករេសទេនោះទេហើយការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសេចក្ត
ទីជាទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសំមួយដងហើយការរកស៊ីផ្លោតទឹកផ្លោកកោផ្លោកកាក្រៃក៏ទទួលបានផលកំរៃយ៉ាងល្អប្រសើរសូមលោកអ្នកកំភ្លេចខមមិនលេខសំណាងគលេ 9 ចុះគេតារិស័យរបស់អលូនីនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះឌូរិស័យបានធ្លាក់ស្រុតចុះមកហើយលោកអ្នកធ្វើអ្វីមួយក្រោយតែតើទទួលអភិបជោគជ័យកកបលក្រនីតិកក្រៅមកមានបញ្ហាអ្វីមួយមកពិតប៊ីនោះទេនៅលោកអ្នកឈានរកភាពជោគជ័យកកបលក្រនីតិកក្រៅទាំងអស់គ្នាមកមានបញ្ហាកាលឡើងនោះឡើយសូមពុំបានបងប្អូនទទួលទីមានបានជោគជ័យឆ្នាំឡតទាំងអស់គ្នាសូមឲ្យដំណើរការបានល្អប្រសើរទាំងអស់គ្នាតែម្ដងនៅក
ចុះជាតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះដូចរិស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីមួយក៏នៅតែទទួលបានភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមែនផលលំបាកអ្វីមួយបាទមករៀនស្ទេនលោយហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសំមួយដងហើយរីឯការធ្វើដំណើរ ទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសំមួយដងហើយការរកស៊ីផ្លោតទឹកផ្លោកកោក្រៃក៏ទទួលបានផលកំរៃក្រនយទីពេញចិត្តមានផលលំបាកអ្វីមួយមករែងស្ទេនោះឡើយនាំលោកអ្នកឈានរកភាពជោគជ័យការកបលក្រនយទីក៏ក្រៅនាំឲ្យកិច្ចការងារល្អប្រសើរនាំលោកភាពជោគជ័យទាំងអស់គ្នាតែម្ដងនៅក្នុងថ្ងៃនេះហើយលោកអ្នកក៏ទទួលបាននៅលទ្ធផលល្អប្រសើរគួរទីកប់ចិត្តទាំងអស់គ្នាផងដែរ បាទជីវតមកទីនេះជុំណោបងប្អូនប្រិមត្តទស្សនជនអស់គ្នាដែលកោតសរសើរជោគជ័យតារិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះដួងរិស័យរបស់លោកអ្នកបានធ្លាក់ស្រុតចុះលហើយធ្វើដំណើរជីវិតរបស់លោកអ្នកមិនសូវមានភាពបានល្អប្រសើរនោះទេតែមានធារដែលរដប់មួយចំនួនកាលឡើងតែបំណោះហើយការរកស៊ីផ្លោតទឹកផ្លោកកោផ្លោកកាក្តីក៏ទទួលបានផលកំរៃយ៉ាងល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានបញ្ហារាំងស្ទេនោះទេ ហើយសូមបងប្អូនប្រិមត្តទស្សនជនអស់គ្នាទីណាសូមអបឡេកមិនលេខសំណាងគលេចបាទ9977ណែយលេខសំណាងហុងស៊ុយល្អប្រសើរនាំលោកអ្នកឈានរកភាពជោគជ័យកាក់កបល្អក្រនទីក៏ក្រៅទាំងអស់គ្នាមានអុកសារេងស្ទេនៅឡើយសូមលោកអ្នកកុំភ្លេចកមិនលេខសំណាងគលេច7977ដែលលេខសំណាងហុងស៊ុយល្អប្រសើរបាទជាបន្តមកទីនេះចំណងល្អលោកអ្នកដែលកើតនៅក្នុងឆ្នាំរកាចុចជាតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុង ថ្ងៃនេះดูរិស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យល្អប្រសើរមួយចំនួនតឡប់មកវិញមិនមានផលលំបាកអ្វីមួយមករែងស្ទេនោះទេហើយការធ្វើដំណើរបាទទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសំមួយដងហើយរីបញ្ញាស្នាប្រស្រ័យកំឡោះក្រុមបងពូម៉ាម៉ៃក្តីមានភាពស្រស់ស្រាយផ្អែមល្ហែមឡយចំពោះគ្នាប្របិយមិនមានឧបសគ្គអ្វីៗមករែងស្ទេនោះទេសូមបងប្អូន ទស្សនជនអស់គ្នាទីណាសូមកុំភ្លេចខមមិនលេខសំណាងគលេច9979ដែលជាលេខសំណាងហុងស៊ុយល្អប៉ៃនាំលោកអ្នកឈានរកភាពជោគជ័យកិច្ចការងារអ្វីៗបាននៅលទ្ធផលល្អផ្សើរគួរទីកប់ចិត្តមិនមានអុកសារែងស្ទីនោះឡើយសូមលោកអ្នកកុំភ្លេចខមមិនលេខសំណាងគលេច5538ដែលជាលេខសំណាងហុងស៊ុយល្អប៉ៃនាំលោកអ្នកឈានរកភាពជោគជ័យកិច្ចការងារអ្វីៗបាននៅលទ្ធផលល្អផ្សើរគួរទីកប់ចិត្តបងប្រាថ្នាទាំងអស់គ្នា
បាទប្រិមត្តពងឯងប្អូនទូទាំងសនិជនអស់គ្នាបន្តមកទីនេះជំនាល់អាលូនីដេកើនៅក្នុងឆ្នាំចចុះជាតារិស័យរបស់អាលូនីនៅក្នុងថ្ងៃនេះឃើញថាឡជាមកជុំបាទនៅក្នុងថ្ងៃនេះផងដែរឫស័យរបស់អាលូនីបានឡជាមកជុំដូច្នេះអាលូនីធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពបាទជោគជ័យឡប្រសើរមួយចំនួនត្រឡប់មកវិញមិនមានផលលំបាកអ្វីមួយមករៀងស្ទេរនោះឡើយហើយការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេចក្តីសុខសេមសាន្តនៃសមួយដង ហើយរីបញ្ញាសនាប្រស្រ័យកំឡោះក្រុមមុំពូម៉ាម៉ៃក្តីមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្របីនាំឲ្យកិច្ចការងារអ្វីៗបាននៅលទ្ធផលល្អប្រសើរគួរឲ្យទីគាប់ចិត្តផងដែរមានបញ្ហារែងស្ទេរនោះឡើយហើយសូមលោកអ្នកកុំភ្លេចខមមិនលេខសំណាងក្លេប9រយកោសប្រាំបួនដែលជាលេខសំណាងហុងស៊ុយល្អប្របីនាំឲ្យលោកអ្នកឈានរកភាពជោគជ័យកិច្ចការងារអ្វីៗនឹងបានដំណើរការបានភាពជោគជ័យល្អប្រសើរនាំឲ្យលោកអ្នកឈានទៅបាន
ក៏មិនលេខសំណាងគលេ 5 ໂດຍສາຍຂອງລົນນີ້ບານງើបຫຼັງຄູດຊັ້ນລົນນີ້ຖືໄວ້ 1 ក៏រົບនឹងជាទីរាប់អានឥឡូវនេះយើងបន្តការតាណានស្ដាប់បាននៅបាទហោរាសាស្ត្រជារៀងរាល់ថ្ងៃបន្តតបទៀតជាមួយយើងខ្ញុំឥឡូវនេះយើងសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបងប្អូនជួយ like ជួយ share និងចុច subscribe ដល់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗរាល់ការទស្សនាជាមួយយើងខ្ញុំឥឡូវនេះយើងសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបងប្អូនបន្តការតាណានស្ដាប់ជាមួយយើងខ្ញុំបន្តតបទៀតជារៀងរាល់ថ្ងៃឥឡូវនេះខ្ញុ